មុននឹងចូលដល់វគ្គទី4សូមកាន់តែអភ័យទោសដែរការនៅក្នុងវគ្គទី3ខ្ញុំបានជម្រាបជូននៅព័ត៌មានមួយជុំវិញនឹងរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈអាយដាមហេសួរជាអ្នកបង្កើតខ្ជួរកូនប៉ុន្តែមាត់ក្បត់ចិត្តបែរទៅជាអាយដាមវងសោតដែលជាអតីតរដ្ឋមន្ត្រីក្រសួងការងារកាលពីអាណត្តិមុនចា៎អញ្ចឹងនិយាយថាមាត់ក្បត់ចិត្តហើយដោយសារតែបងប្អូនយើងបានទស្សនាហើយបានខមមិននៅក្នុងហ្នឹងអញ្ចឹងសូមអធិស្ឋានអាយដាមហេងសួររដ្ឋមន្ត្រីក្រសួងការងារបណ្ដុះបណ្ដាលនិងវិជ្ជាជីវៈបានប្រកាសថាក្រសួងការងារនឹងដាក់ឲ្យប្រើប្រាស់ QR code ដើម្បីទទួលពាក្យបណ្ដឹងអនាម័កពីកម្មករកម្មការនីនៅតាមរោងចក្រសហគ្រាសចា៎ហ្នឹងហើយហ្នឹងសូមជូនបណ្ដឹងចាស់សូមកែតម្រូវអញ្ចឹងជូនទៅអ្នកនាងធីវីវិញម្ដងចា៎និយាយថាអ្នកលេងកែហ្នឹងគឺគាត់ឈ្មោះវាសនាជាគាត់ប្រាប់មកតាមពិតខ្ញុំស្ដាប់ដែរប៉ុន្តែខ្ញុំលឺអាយក្ដំហេងសួរទេប៉ុន្តែគេនិយាយថា clear ក្រោយមកទៀតខ្ញុំមិនដឹងទេអញ្ចឹងទៅអរគុណបងប្អូនគាត់តាមដានស្ដាប់យើងគ្រប់ម៉ាត់តែខុសដឹងថាប្រាប់ភ្លាមអញ្ចឹងហ្មងចាអរគុណទុកជាមុនសម្រាប់ comment ក្រោយទៀតវគ្គទី4នេះខ្ញុំលើកយករឿងតភាកដែលបានសន្យាតាំងពីវគ្គ2មកចាឥឡូវនេះខ្ញុំតាដាក់ជូនបងប្អូនតកតងជាមួយនឹងរឿងតភាកនៅកំពង់ឆ្នាំងបងប្អូនប្រកាសជាចាំហើយអ្នកដែលបានទស្សនាព័ត៌មាននេះខ្ញុំផ្សាយម្សិលមិញរឿងថាពាក្យគីម្ខាងនោះដែលគាត់យកលំងក្រាក់ហ្នឹងមកបិទផ្លូវអត់ឲ្យអ្នកភូមិនៅខាងក្រោយចេញចូលបានន័យថាផ្លូវហ្នឹងបើយើងនិយាយទៅដូចជាមិនសូវមានអ្នកណាគេដើរប្រចាំថ្ងៃទេនេះកន្លែងនេះចាកន្លែងនេះគឺដកឲ្យពីមុនមានឈើបាំងនៅកន្លែងហ្នឹងចាហើយរឿងហ្នឹងក៏បានទៅកិច្ចសន្យាសម្របសម្រួលព្រមព្រៀងគ្នាដោយអាជ្ញាធរស្រុកហើយដែរហើយក៏ប៉ុន្តែម្សិលមិញនេះពេលថ្ងៃហ្នឹងក្រុមការងាររបស់យើងហ្នឹងក៏ទទួលបានពាក្យពីបងប្អូនប្រជាពលរដ្ឋដែលគាត់ថតវីដេអូហ្នឹងហើយគាត់ចូលរួមរុះរើអបកលក្រាក់ហ្នឹងគាត់ប្រាប់ក្រុមការងារយើងថាអ្នកដែលគាត់ធ្វើលបងថ្មអ្នកដែលគាត់ដាក់បកលក្រាក់ហ្នឹងគាត់ថាគម្រាមប្តឹងពលរដ្ឋវិញចាហើយរឿងគម្រាមប្តឹងហ្នឹងមិនដឹងថាគាត់នឹងប្តឹងករណីអីទៀតទេប៉ុន្តែករណីដែលយើងទទួលបានថារឿងអីថតវីដេអូហ្នឹងហើយប្រហោះចាអញ្ចឹងគាត់ណាប្រជាពលរដ្ឋគាត់និយាយថាគាត់ថតតែរឿងប៉ັດចឹងតែរឿងនេះវាបានកើតឡើងគាត់ថតគាត់ប្រហោះប៉ុន្តែវាដូចជាអត់មានបញ្ហាអីត្រូវឲ្យគាត់លុបត្រូវឲ្យគាត់ចេញសុំទោសទេព្រោះរឿងហ្នឹងវាបានកើតមានមែនហើយក៏វាអត់សំខាន់ដែររឿងថាលុបមិនលុបវីដេអូហ្នឹងសំខាន់យើងព្រមព្រៀងគ្នាគុំបាត់ផ្លូវនឹងទៀតចាអាហ្នឹងក៏ជារឿងសមហេតុផលម្យ៉ាងដែរអញ្ចឹងខ្ញុំអត់នៅខាងណាទេខ្ញុំគ្រាន់តែជាអ្នកសារព័ត៌មានខ្ញុំចង់លើកយករឿងអីដែលបានកើតឡើងហ្នឹងខ្ញុំសុំនៅកដាលចាខ្ញុំអត់នៅខាងណាទេប៉ុន្តែគ្រាន់តែយើងយកគេហៅថាការអភ័យដាក់ក្នុងខ្លួនឲ្យបានច្រើនណាបើដឹងថាដីនឹងជាដីផ្លូវហើយទោះបីជាដើរមិនដើរអីយើងទុកទៅយើងមិនបាច់បិទមិនបាច់បាំងមិនបាច់ខាំងអីទេយើងគិតអញ្ចឹងទៅហ្នឹងហើយម្នាក់មួយចំនួនចេះតែរារាំងដីជាកម្មសិទ្ធិរបស់ខ្លួនដល់ពេលអនាគតទៅយើងជាម្ចាស់នឹងជាកម្មសិទ្ធិរបស់ដីវិញទេពីអញ្ចឹងសូមឲ្យណែបើកចិត្តឲ្យទលាយបន្តិចទៅព្រោះយើងរស់នៅលើផែនដីនេះដូចជាខ្លីណាមិនវែងទេហ្នឹងអាក្នុងផ្នែកធ្វើអំពើល្អបើយើងមានលទ្ធភាពខ្ពស់មានជីវភាពខ្ពង់ខ្ពស់ក៏ដោយតែយើងត្រូវគិតមើលអ្នកគ្នាក្រខ្សត់ឬក៏គ្រាន់តែផ្លូវដើរហ្នឹងក៏មិនបានតែទៀតអាហ្នឹងវាគឺពិចារណាមើលទៅព្រោះអាហ្នឹងយើងសិតតែមនុស្សកើតមកលើលោកចាញ់បោកធម្មជាតិទាំងអស់តែគ្នាចាហ្នឹងហើយឥឡូវសង្ឃឹមថាសពស្ងប់ស្ងប់សុខចាស់សង្ឃឹមថាភិក្ខុអ្នកធ្វើរបងអ្នកបាំងរបងនឹងបងប្អូនប្រជាប្រដ្ឋចាប់ត្រឹមហ្នឹងយើងយកគេហៅថាយុទ្ធសាស្ត្រឈ្នះទាំងសងខាងថយម្នាក់មកចំហៀនទៅអាហ្នឹងបានយើងសុខចាអរគុណសូមជំរាបជូនខ្លីប៉ុណ្ណឹងហើយមានរឿងមួយទៀតរឿងតភាកនៅខាងខេត្តកោះកុងវិញម្ដងរឿងតភាកដែលមានរូបភាពបទុសរាយគ្នារវាងអ្នកបើកឡានធំជាមួយនឹងអ្នកភាសីអ្នកភាសីអ្នកយកខ្លៃបេនអ្នកធ្វើតាមសភៅបទុកចាភាកីឡានតូចនេះគាត់ភាកីខាងសភៅបទុកខាងចំណតឡានធំនោះគាត់មានមេតធំចាប៉ុន្តែខ្ញុំចង់និយាយថាអញ្ចឹងរឿងនេះវាមិនមែនជារឿងលើកទី1ដែលបានកាត់ឡើងនៅខាងកោះកុងនោះទេវាកាត់ឡើងច្រើនហើយក៏ប៉ុន្តែសួរថារឿងវាកាត់ចេញមកពីអីកាត់ចេញមកពីយើងខ្លួនឯងហ្នឹងរឿងឥឡូវខ្ញុំប្រកាន់ចំហដដែលខ្ញុំអត់នៅខាងណាខ្ញុំសុំនៅកដាលប៉ុន្តែខ្ញុំលើកយករឿងនេះមកដើម្បីឲ្យបងប្អូនពិចារណាមើលកន្លែងបែនហ្នឹងគេមានកន្លែងចតកន្លែងឲ្យយើងឈប់ឡានសម្រាប់ងូតទឹកអីហូបបាយអីគេមានប៉ុន្តែបែនកន្លែងហ្នឹង
កកុងហ្នឹងណាអឺឡានដែលត្រូវជាប់នេះនេះអ្នកបើកឡានធំឡានអ្នកបើកឡានធំហ្នឹងអញ្ចឹងឡានរបស់គាត់ហ្នឹងឯងប្រភេទរបស់គាត់ហ្នឹងឯងខេតបាត់ដំបងគាត់គាត់និយាយប្រៀបធៀបគ្នាបាត់ដំបងគេយកគាត់តាម15000ទេចុះមិនក៏កោះកុងហ្នឹងយកគាត់25000ចង់និយាយថាអ្វីអ្វីពេលខ្លះវាអត់អាចធ្វើឲ្យស្មើគ្នាបានទេណាខ្ញុំមិនកាន់ជើងខាងអ្នកខាងបេននេះទេប៉ុន្តែគ្រាន់តែខ្ញុំដឹងថាអាចនឹងមានអ្វីខុសគ្នាសភ័យបន្ទុកខុសគ្នាចាសភ័យបន្ទុកខុសគ្នាហើយបានជាគាត់យកខុសគ្នាប៉ុន្តែអ្នកបាក់ឡានធំគាត់ថាអីបាត់ដំបងគេយកតែ15000អីកន្លែងហ្នឹងយក20000គាត់ប្រកាន់តាមពិតទៅគាត់ឲ្យ15000តាប៉ុន្តែខាងម្ចាស់ចំណតហ្នឹងអត់ទទួលអាចដល់ទទួលថាដឹកដែកនឹងចេញទៅសិនហើយចាំមកវិញចាំចូលពេលមកវិញមិនចូលបោះពួយកាន់តែលឿនដូចដេញតាមទៅចូលមកវិញនេះរូបភាពនេះបងប្អូនហើយខាងបេនគេដេញតាមវិសាអីយើងអត់ធំបានបងលុយអីគេប៉ុន្តែខ្ញុំចង់និយាយថាដើមចោមហ្នឹងគឺកន្លែងហ្នឹងគេយក25000តែគាត់ឲ្យតែ15000គេយកបានព្រោះខុសសភៅបន្ទុកបើគាត់យកទៅមិនមានគាត់ត្រូវបំពេញលុយខ្លួនឯងឲ្យទៅខាងគេសួរថាតើចាំមកធ្វើអញ្ចឹង100ឡានគាត់គិតមកតែនេះខ្ញុំអត់កាន់ជើងអ្នកបេនទេខ្ញុំនិយាយរឿងបងប្អូនស្ដាប់ខ្ញុំមិនតាន់ថាខ្ញុំអត់កាន់ជើងខាងណាទេហើយមួយទៀតសួរថាតើរឿងនេះបើអត់ព្រមចាញ់ណាបើខាងបេនអត់ចាញ់ណារឿងនេះមានរឿងធំហ្មងអាចវាយអាចប្រហាហ ংস ាចាក់ដល់របួសស្នាមអាចខូចឡានខូចអី15000ដែលគាត់ថាបងហ្នឹងពេលហ្នឹងក៏អត់បានបងដែរអានេះគឺខ្ញុំតាមដានរឿងនេះដល់ព្រឹកមិញម៉ោង8មុនផ្សាយនេះគឺសួរទៅខាងបេនក៏អត់បានទទួលលុយទេដោយសារក៏អត់ចង់វែងឆ្ងាយប៉ុន្តែអាហ្នឹងវាមានមួយខាងចប់ចប់មកខាងនឹងអត់ចប់ត្រូវបន្តតាំងពីសួរថាវាមានរឿងអីហើយមួយទៀតបងប្អូនក្រុមការងារយើងដាក់រូបឡានលឿនវើអំបាញ់មិញឥឡូវខ្ញុំពិចារណាបងប្អូនជួយពិចារណាគ្នាយើងគិតមើលទាំងអស់គ្នាវិញពេលដែលគាត់ដាក់អវ៉ាន់ឲ្យគាត់បើកកិច្ចអត់បងលុយគេហើយឡានគាត់ធំប្រពន្ធឲ្យគាត់បើកលឿនប្រពន្ធហ្នឹងសួរថាបើគាត់ទៅបុកមនុស្សកំពុងដើរមនុស្សកំពុងជិះកង់ជិះម៉ូតូសួរថាមានរឿងអីកើតឡើងតើលុយ10000ដែលគាត់អត់បងឲ្យគេហ្នឹងវាសំខាន់ជាងឬក៏គាត់ត្រូវប្រឈមមុខទោសពេលមានបញ្ហាសំខាន់ជាងឥឡូវមួយណាសំខាន់ជាងបើសិនជាបងប្អូនតវ៉ាបងប្អូនអត់ពេញចិត្តបងប្អូនត្រូវមានគ្នាលើកគ្នាយកមកសួរនាំយកមកតវ៉ាឲ្យអាជ្ញាធរគាត់ដោះស្រាយបើបងប្អូនធ្វើពហិការម្នាក់ឯងអញ្ចឹងដោយសកម្មភាពបែបហ្នឹងខ្ញុំគិតថាមិនគួរទេបើអត់មានអ្នកចាញ់រឿងនេះមិនរឿងទូចទេហើយផ្ដើមចេញពីលុយតាំង10000រៀល10000រៀលបងប្អូនមិនមែន10000ដុល្លារទេក្រែងយើងខ្មែរដូចគ្នាអីគេឲ្យ15000ហើយគាត់មិនយកអញ្ចឹងទេតើថែម10000ទៀតអញ្ចឹងដោយសារតែតកងខាងបាត់ដំបងហ្នឹងថាធ្លាប់បងបេន15000អញ្ចឹងដល់ទៅពេលដាក់ដែកឲ្យហើយគាត់លេងសុទ្ធឡានហុយទលោមដេញតាមឡានពីក្រោយហ្នឹងទៅហើយទីបញ្ចប់15000ក៏មិនបងដែរចាចេញទៅបាត់ទៅអញ្ចឹងបងខ្ញុំចង់និយាយថារឿងវាមិនគួរកើតទេរឿងហ្នឹងអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនអ្នករត់ឡានធំទាំងអស់ក៏ដូចជាខាងបេនបើអាចនិយាយទៀតបានក៏និយាយទៅហើយបើថានិយាយអត់បានទេកើតរឿងហ្នឹងទៀតខ្ញុំគិតថាវាអត់ល្អវាអត់ល្អមែនតើហ្មងហើយរឿងថាសភុបន្ទុកខ្ញុំអត់ដឹងថាមកជាប៉ុន្តែខ្ញុំឆ្ងល់នេះឆ្ងល់ក្នុងនាមប្រជាពលរដ្ឋធម្មតាថាហេតុអីសភុបន្ទុកនៅខេត្តបាត់ដំបងតែ15000ហើយនៅខាងកោះកុងមិនក៏ដល់25000ប៉ុន្តែខ្ញុំលើក្រុមការងារយើងក៏បញ្ជាក់ជាមួយនឹងខាងគ្រប់គ្រងបេនហ្នឹងក៏ថាគាត់ព្រមចោះឲ្យ20000ព្រមចោះឲ្យ20000ហើយខាងឡានធំហ្នឹងក៏អត់ព្រមទៀតអត់ព្រមទៀតដល់តែ15000ដល់ទៅពេល15000កើតរឿងហ្នឹងទៅ15000ហ្នឹងក៏ខាងបេនគ្នាអត់បានដែរខ្ញុំចង់និយាយថារឿងហ្នឹងគឺវាអញ្ចឹងអញ្ចឹងខ្ញុំសង្ឃឹមថាបើសិនជាខាងក្រសួងហិរញ្ញវត្ថុដែលកំណត់សភុបន្ទុកឲ្យហើយនឹងខាងបេនហ្នឹងអាចនិយាយគ្នាអត់ថាឥឡូវបេនឡានយើងយកតម្លៃណាមួយឲ្យសមរម្យដូចគ្នាឧទាហរណ៍ថាគាត់បើកទៅខាងនោះក៏អញ្ចឹងបើកខាងនេះក៏អញ្ចឹងអាហ្នឹងក៏អត់ឆ្ងល់ដែរមែនអត់ហើយគ្រឿងក៏វាអត់កើតដែរអញ្ចឹងខ្ញុំជូនទៅខាងអាជ្ញាធរពាក់ព័ន្ធចុះខ្ញុំគាត់អាចជម្រាបសាច់រឿងហ្នឹងឲ្យបានដឹងត្រឹមប៉ុណ្្នឹងឯងឥឡូវលោកសុខាយើងមានសំណូមពរពីបងប្អូនតែយើងគៀកមកហើយយើងអត់ដឹងថាយើងត្រូវនិយាយដល់កម្រិតណាទីមួយរឿងស្ទះផ្លូវនៅក្រុងភ្នំពេញវេលាល្ងាចហើយរឿងទី2ទៀតរឿងរោងការរឿងរោងការចាខែនេះខែកាល្មមខែកាហ្នឹងខែកាខែណែបន់ហើយខែនេះដោយសារតែមានការខ្នះចិត្តពីបងប្អូនប្រជាពលរដ្ឋធ្វើដំណើរឃើញថារោងការធំធំដាក់នៅលើផ្លូវណាបាទដាក់នៅលើផ្លូវអញ្ចឹងទេដោយសារដាក់លើផ្លូវគាត់សុំច្បាប់ទៅអាជ្ញាធរហ្នឹងសុំមេភូមិមេឃុំអញ្ចឹងប៉ុន្តែគាត់មិនដាក់រោងការហ្នឹងដាក់ឲ្យវាវែងហើយទុកស្ពេសដើម្បីឲ្យឡានចេញចូលបានទេអញ្ចឹងហើយបានជាធ្វើឲ្យមានការលើកឡើងពីអ្នកធ្វើដំណើរប្រ bạc ហ្នឹងពួកគាត់ពីផ្លូវវាងគាត់អត់ស្គាល់ទៀតគាត់ស្គាល់តែផ្លូវហ្នឹងមួយអ
អ្នកដែលស្គាល់ផ្លូវវាងមិនបញ្ហាទេអាចអធិស្ឋានព្រោះថាអ្នកដែលរវល់បន់រវល់ការនឹងមិនមែនមានរាល់ថ្ងៃណាយូរយូរម្ដងទេប៉ុន្តែគាត់ណាសំណូមពរអញ្ចេះសំណូមពរថាបើសិនជាយើងអស់លទ្ធភាពហើយយើងធ្វើទៅប៉ុន្តែធ្វើយើងទុកផ្លូវច្រកឡានសុខស្ប៉េសឲ្យគេបានចេញចូលផងណាកុំឲ្យកន្លែងខ្លះឡានអត់ទៅបានហើយម៉ូតូហ្នឹងទៅបានប៉ុន្តែដល់ពេលទៅមកមានលម្អមានអីទៀតវាស្ទះហ្នឹងបាទទៅទៀតអញ្ចឹងណាអញ្ចឹងវាជាការមួយចូលរួមទាំងអស់គ្នាដើម្បីឲ្យសុវត្ថិភាពយើងធ្វើរោងការនៅផ្លូវចាស់ព្រោះយើងអត់កន្លែងតែយើងធ្វើរឿងវែងតិចទៅហ្នឹងប៉ុន្តែយើងជួលរោងទេវីជួលរោងគេមានតែរោងវាស្តង់ដាគេមកអញ្ចឹងមានអាចកាត់ទៅវែងណាបានរោងវាដាក់មកពេញផ្លូវបណ្ដោយរូបនេះរូបតំណាងឯងបងប្អូនអធិស្ឋានបើម្ចាស់រោងការឃើញប៉ុន្តែនេះរូបចាស់ឯណាខ្ញុំដាក់រូបឯកសារហ្នឹងហើយអញ្ចឹងទៅទុកស្ប៉េសឲ្យហើយពេលខ្លះខ្ញុំឃើញណាអ្នកដែលមានបញ្ហាដែរកន្លងមករាល់ប្រហែលឆ្នាំមុនណាអ្នកធ្វើការអ្នកដែលធ្វើរោងបន់រោងការហ្នឹងរួចឡានដាក់នៅសញ្ញាឲ្យពណ៌ក្រហមឲ្យថាមានស្អីនៅខាងមុខប៉ុន្តែគាត់អត់មើលគាត់មកជិះចូលក្នុងរោងការហ្នឹងក៏មានដែរបណ្ដាលឲ្យលបោះឲ្យស្លាប់អីក៏មានដែរកន្លងមកណាអញ្ចឹងណែចេះសុំឲ្យមានការយល់យោគគ្នាបាទមានការយល់យោគគ្នាពីព្រោះអាការបន់ហ្នឹងវាមិនមែនមានរាល់ថ្ងៃទេដល់ម្ដងនេះប៉ុន្តែគាត់ថាធ្វើម៉េចទុកស្ប៉េសឲ្យបានធ្វើដំណើរផងតាមច្បាប់ដែលខ្ញុំធ្លាប់ដឹងកន្លងមកគឺគេអនុញ្ញាតឲ្យយើងធ្វើបានករណីយើងមានពិធីសំខាន់សំខាន់ដល់យើងសុំច្បាប់អាញាធរដែលយើងរស់នៅប៉ុន្តែគេអនុញ្ញាតឲ្យយើងសង់តែត្រឹម 2/3 នៃចំណាយផ្លូវទាំងមូលអាហ្នឹងមកតាមនេះខ្ញុំដឹងមិនច្រឡំទេប៉ុន្តែជាក់ស្ដែងគឺធ្លាប់ជួបដែរដោយលោកសុខាលើកឡើងអញ្ចឹងគឺគាត់ធ្វើពេញតែម្ដងចាពេញតែម្ដងក៏ប៉ុន្តែមានមហាវិធ័យមួយចំនួនឬក៏ផ្លូវសំខាន់សំខាន់នៅក្នុងក្រុងភ្នំពេញយើងនេះគឺត្រូវបានហាមប្រាមមិនឲ្យធ្វើទេចាហ្នឹងគឺជាការគេហៅថាការអនុវត្តច្បាប់ច្បាស់លាស់គឺបង្កភាពងាយស្រួលទៅដល់បងប្អូនទាំងអស់គ្នាទាំងយើងទាំងគេទាំងម្ចាស់កម្មវិធីទាំងអ្នកធ្វើដំណើរអញ្ចឹងអត់មានអីទេមានតែការយល់យោគគ្នានឹងបន្តទៀតនឹងឯងចាត្រឹមត្រូវហើយមានការយល់យោគគ្នានឹងទៅព្រោះនេះម្នាក់ម្នាក់គ្មានអ្នកណាមួយដែលថាមិនមានធ្វើកម្មវិធីទេហ្នឹងហើយកម្មវិធីបន់កម្មវិធីការកូនវាជិះវាមរុចទេបើគ្មានដីភូមិមានតែដីនឹងផ្លូវហ្នឹងហើយអញ្ចឹងសូមឲ្យមានការយល់យោគហើយអ្នកដែលធ្វើហ្នឹងក៏ត្រូវតែយល់យោគអ្នកជិះធ្វើដំណើរដែរហ្នឹងហើយព្រោះយូរយូរវាមានម្ដងហ្នឹងទេហ្នឹងជាការសំណូមពរទៅដល់ម្ចាស់រោងការរោងបុណ្យឬក៏ដូចជាអាជ្ញាធរដែលបានអនុញ្ញាតឲ្យតែសូមឲ្យមាន space សម្រាប់រថយន្តគេធ្វើដំណើរចេញចូលក្នុងផងក្នុងការពេលខ្លះគាត់អត់ដឹងផ្លូវវាងទៅផ្លូវណាអរគុណសំណូមពរមួយទៀតបងប្អូនប្រជាពលរដ្ឋថានៅវេលាល្ងាចមករយៈនេះគឺមានការស្ទះផ្លូវខុសធម្មតាចាបងប្អូននិយាយអត់ខុសទេគឺមែនដោយសារអីរដូវកាលនេះរដូវកាលរៀបអភិពិពីអញ្ចឹងពេលល្ងាចភ្ញៀវត្រូវចេញទៅហូបការហ៎អញ្ចឹងបងប្អូនជិះពីធ្វើការផងទៅហូបការផងបុកគ្នាប្រហើយបុកគ្នាមិនបុកគ្រោះថ្នាក់ចរាចរណ៍ណាចង់និយាយថាវាស្ទះបុកទៅផ្លូវតែមួយហ្នឹងជាមួយគ្នាជាពិសេសផ្លូវដែលគោលដៅទៅរោងការចាអញ្ចឹងបងប្អូនដឹងហើយអញ្ចឹងជាសំណូមពររបស់បងប្អូនតាមរយៈម៉ោងផ្សាយរបស់យើងគឺបងប្អូនចង់សំណូមពរឲ្យសមត្ថកិច្ចនៅក្នុងតំបន់ភូមិឃុំហ្នឹងដែលមានរោងការសង្កាត់ហ្នឹងគឺគាត់អាចបញ្ចេញសមត្ថកិច្ចឬក៏បជាការពារសុំធ្វើចរាចរណ៍នៅកន្លែងផ្លូវបំបែកដែលឈ្មោះទៅរោងការហ្នឹងដើម្បីកុំឲ្យមានបញ្ហាកកស្ទះខ្លាំងដោយសារយប់មិញខ្ញុំទទួលបានសារពីបងប្អូនដែលគាត់ទៅហូបការនៅម្ដុំព្រីមៀខាងអ៊ីអន2ហ៎គាត់ថាជិត3ម៉ោងនៅលើឡានមិនតែដល់គេសាររោងអស់ហើយជិត3ម៉ោងគាត់ចេញតាំងពីម៉ោង5នៅភ្នំពេញម៉ោងជិត8យប់បានតែដល់ចាហើយដល់ពេលខ្ញុំយប់វិញខ្ញុំទៅដែរប៉ុន្តែខ្ញុំទៅខាងជួយច ਵਾ ជួយអីទេស្ទះឲ្យស្ទះនៅក្នុងរាជធានីភ្នំពេញប៉ុន្តែបានចេញផុតតិចទៅគឺល្អវិញអញ្ចឹងការលើកឡើងខ្ញុំគិតថាត្រឹមត្រូវហើយមានប្រយោជន៍សម្រាប់យើងទាំងអស់គ្នាដែរអរគុណឥឡូវយើងបន្តទៀតអត់បានដោយសារយើងអរគុណហើយនឹងអរគុណចំពោះលោកអ្នកដែលបានតាមដានទស្សនាតាំងពីដើមទីរហូតដល់ទីបញ្ចប់នៅវគ្គទី4នេះយើងខ្ញុំទាំងពីរអ្នកសូមអធិស្ឋានផងដែរបើសិនជាមានការនិយាយលើសលោះត្រង់ចំណុចណាមួយនោះហើយសន្យាជួបបងប្អូននៅថ្ងៃពុធសុខនៅសប្តាហ៍ក្រោយ